អនុញ្ញាតគោរពនឹងជម្រាបសួរប្រិមត្តទូរទស្សនិកជនជាទីមេត្រីសូមស្វាគមន៍មកកាន់កម្មវិធីកម្ពុជាថ្មីរៀលថាំដែលកម្មវិធីរបស់យើងគឺតែងតែលើកយកនៅព័ត៌មានជាតិក៏ដូចជាព័ត៌មានអន្តរជាតិប្រចាំថ្ងៃយកមកជម្រាបជូនទៅកាន់ទស្សនិកជនផងដែរមុននឹងឈានចូលដល់ព័ត៌មានលម្អិតនោះសូមអញ្ជើញលោកអ្នកនាងតាមដាននៅទីក្រុងព័ត៌មានសំខាន់ៗជាមុនសិន សម្រាប់ដេចោថាលេខរៀងទី13របស់គណៈបកប្រជាជនកម្ពុជាលើសញ្ញាឆ្នោតជាលេខហុងស៊ុយកំណត់ផ្លូវខូចមួយគីឡូម៉ែត្រពីកម្ពុជាទៅវៀរិញសិក្សាចប់ហើយតែរងចាំថាវិការសាងសង់ពីចិនទីក្រុងមូស្គូរងការវាយប្រហារដោយយន្តហោះដ្រូននាយករដ្ឋមន្ត្រីជប៉ុនបណ្ដេញកូនប្រុសចេញពីដំណែងក្រោយផ្ទុះរឿងអាស្រូវជប់លៀង ទស្សនិកជនក្នុងចំណោមគណៈបកនយោបាយចំនួន 18 ដែលចូលរួមបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនីតិកាលទី 7 នាខែកក្កដាខាងមុខនេះលទ្ធផលនៃការចាប់ឆ្នោតកាលពីម្សិលមិញគណៈបកប្រជាជនកម្ពុជាឈរនៅលេខរៀងចុងក្រោយគេគឺលេខរៀងទី 18 នៅលើសញ្ញាឆ្នោតគឺដូចទៅនឹងអាណត្តិមុនដែរ សម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនិងជាប្រធានគណៈបកប្រជាជនកម្ពុជាបានលើកឡើងថាលេខរៀងទី 18 របស់គណៈបកប្រជាជនកម្ពុជានៅលើសញ្ញាឆ្នោតគឺជាលេខហុងស៊ុយហើយងាយស្រួលរកណាស់នៅលើសញ្ញាឆ្នោតសម្តេចលើកឡើងបែបនេះក្នុងពិធីសម្ពោធអគារសិក្សាថ្មីនៃពុទ្ធិកសាកលវិទ្យាល័យព្រះសីហមុនីរាជាស្ថិតក្នុងបរិវេណវត្តស្វាយពពែនាព្រឹកថ្ងៃទី 30ដីចោបើទោះបីពេលខាងមុខសម្ដេចលែងធ្វើជានាយករដ្ឋមន្ត្រីក៏ដោយក៏សម្ដេចនៅតែគ្រប់គ្រងនយោបាយកម្ពុជាដែរគឺក្នុងនាមសម្ដេចដីចោជាប្រធានគណៈបកប្រជាជនកម្ពុជាសូមស្ដាប់ការលើកឡើងលម្អិតរបស់សម្ដេចដីចោដូចតទៅ ដល់ຄະນະຊິເມດດັກນໍຄະນະປະຊາຊົນອັນແລ້ວບານເລດ18ພ້ອງດັບ8ຊີສໍລາອອງ3ຈັ່ງໃດສົມດາຍນະໄປຈັບຖ້າຟຽບອ້າຍມັນແມ່ນຈັບປາເລດ1ຈັບປາເລດ2ໃຫ້ເຕີຈັບຈອນເລດດັບ8ກະມອງອ້າຍດັບ8 ຄືຖ້າສູ່ລໍນະແປບຄືຖ້າເລດ18ນັ້ນຄືຖ້າໃນທາງຕາມໃດຈົ່ງຂອງເກນນັ້ນອັນນັ້ນອັນນັ້ນກະໄລຍັງໃດໃຫ້ຊູນະເທວະດາໃບການນັ້ນສູ່ລໍນະນະອັນນັ້ນຄືຖ້າເຮ້ຍຍັງເຮື່ອງກະດາປະໄດ້ຈະຈໍພວກຈັບຖ້າປີມຊັ້ນພວກຊັ້ນ tôn cung trong đá sống à lại anh thật hai của cô nó tới riêng tới đi à chẳng có nông tên hả ở quân trong phần nào huynh thế là bạn đang rương không nào không hoặc bạn đang liếp liếp thế sao là sao tên nó mà đó à lại anh tê đây xong đá cho cả nà chân tầy chân tầy lắp bảo huynh nơi lưu tóc mà gặp luôn chân thế hoặc toàn bao bơ tù sao vậy đi cứ chạy tới sinh ấy chơi ôi nâng tới bán chạp đám lao màu hoặc toàn bạc bơ tù sạp kia cái lô mẹ chuôn cá bạc bơ tù sạp môn phê bái tới bái chọt bài mà chân ta sớt tới bài rồi tới bái sạp tới kê phật chăng tam tù tù tờ phật chăng tam tù tù thích sạp tới thể nhiệt trong một áp giống tha này bạc lên đập vào mấy hồng xuôi lò mà ông muốn gọp và muốn gọp xí xa là ông mấy xí xa và đây anh ấy sập khăn lưu bị chia bó rắc chưa rơi một tí ទស្សនិកជនបន្តតាមដាននៅព័ត៌មានជាបន្តទៀតដោយកំណត់ផ្លូវជាតិដែលខូចខាតពីកម្ពុជាទៅវៀរិញដែលមានប្រវែង20គីឡូម៉ែត្ររាជរដ្ឋាភិបាលបានសិក្សាបច្ចេកទេសសាងសង់រួចរាល់ហើយនៅឡើយតែរងចាំថាវិការកម្ចីពីមិត្តចិននេះបាត់តាមការឲ្យដឹងពីលោកស៊ុនចាន់ថុលរដ្ឋមន្ត្រីក្រសួងសាធារណការនិងដឹកជញ្ជូននៅថ្ងៃទី30ខែឧសភានេះពេលចុះទៅខេត្តកំពតនិងខេត្តកែបដើម្បីសម្ពោធទីលានចាក់សំរាម
ខែក្រោយខូចដោយសារ២គីឡូម៉ែត្របើយើងខួង១៨ម៉ែត្រយកដីមកហិត ទុំសុយដុតចង់ឆេះណាគឺធ្វើម៉េចក៏មិនជាប់ដែរលុះត្រាតែយើងវាយសសរគ្រឹះវាដូចយើងធ្វើស្ពានអញ្ចឹងប្រាំគីឡូវាយសសរគ្រឹះហើយដូចធ្វើស្ពានក្រោមដីដាក់ដីពីលើទៅអានឹងទៅជាប់ 5 គីឡូម៉ែត្រហ្នឹងនៅវារិញប្រាំ 10 គីឡូម៉ែត្រទៀតយើងត្រូវចាក់បេតុងទើបជាប់ 20 គីឡូហ្នឹងអញ្ចឹងយើងធ្វើម្ដងទៀតខ្ញុំសូមអភ័យទោសទៅបងប្អូនពីប្រដដែលលោកប្រើផ្លាស់ប្រើប្រាស់ផ្លូវលេខ 3 ហ្នឹងពីកម្
miền bắc chạy cái tết trầm trồ na có vận tải nơi rong chăm thạch bị cá vô một thứ rồi đằng anh chăm mẹ dương nhưng mà đăng hay bị bán na trong ban thạch bị cá say đang mong là mới thuê vận tải bị tết bị thi kế bị dứt dao đại và mẹ đã xong ban pleem nữa cái mưa bị đất trầm trồ vận tải mà rồi bị rối ai cái phía hơi có chăm phi về lý thạch bị cá mà đó dương chăm làm thuê chăm rồng là ជួជុលរហូតដល់យើងស្នើក្រុមហ៊ុន ở trong tới tầm lẽ nó chạy tê hay phần này xong chụp ta tăng vì năm 1960 mà thêm này chụp đi ở xa dưới mình đây quay cứ dưới chết thư bị lửa thư chụp từ ní cái phút lốt thơ ở chụp phút thang kê mà thơ ở chụp đó dưới nhóm trông bán ở đây tới mười cho ba mình tên khuôn đầy mười cho ba mà chạy cái tê trong tới tầm đó ồ vừa từ chân hát tiếp chụp đồ bay cứ vì đọc bay mẹ trong đấy ạ từ ແມ່ນອັນນັ້ນគឺដល់បច្ចេកទេសត្រឹមត្រូវណាទស្សនវិជ្ជជនថ្មីថ្មីនេះសត្វក្រពើភ្នំជាង20ក្បាលត្រូវបានក្រុមអភិរក្សសត្វព្រៃយកមកពីខេត្តសៀមរាបយកមកលែងនៅតំបន់អភិរក្សក្នុងបឹងដែលហុំព័ទ្ធដោយរបងជុំវិញស្ថិតនៅក្នុងស្រុកសៀមប៉ាងខេត្តស្ទឹងត្រែងបើតាមការអះអាងរបស់មន្ត្រីជំនាញថាសត្វក្រពើភ្នំនេះស៊ីខ្ចងក្តាមកង្កែបត្រីជាអាហារនិងមិនមានការកាត់សាហាវដោយសត្វ ក្រពើមួយចំនួនទៀតដែលស៊ីសាច់ជាអាហារនោះទេកញ្ញាស្រីមាននឹងលំអិតជូននៅព័ត៌មាននេះនៅក្នុងប្រទេសកម្ពុជាមានក្រពើពីរប្រភេទគឺក្រពើភ្នំនិងក្រពើទឹកប្រៃក្រពើទាំងពីរប្រភេទនេះមានលក្ខណៈស្រដៀងគ្នាដែលអាចបង្កាត់ពូជគ្នាបាននៅក្នុងកសិដ្ឋានដោយផលិតបានជាក្រពើកាត់ ទោះបីជាយ៉ាងណាក៏ដោយក្រពើទឹកប្រៃតែងតែរស់នៅជិតទឹកសមុទ្រមានទំហំធំនិងបង្កគ្រោះថ្នាក់ដល់មនុស្សជាងក្រពើភ្នំ នាយកដ្ឋានអនុសញ្ញាអន្តរជាតិនិងជីវៈចម្រុះនៃអគ្គនាយកដ្ឋានរដ្ឋបាលការពារនិងអភិរក្សធម្មជាតិក្រសួងបរិស្ថានបានឲ្យដឹងថានៅក្នុងប្រទេសកម្ពុជាក្រពើភ្នំត្រូវបានគេដាក់ឈ្មោះផ្សេងៗគ្នាដូចជាក្រពើភ្នំក្រពើត្រីឬក្រពើទន្លេលក្ខណៈរូបរាងក្រពើភ្នំមានច្រមុះធំទូលាយជាងក្រពើទឹកប្រៃហើយអាចមានប្រវែងសរុបរហូតដល់ 4 ម៉ែត្រ ក្រពើភ្នំមានលក្ខណៈខុសពីក្រពើទឹកប្រៃដោយមានស្រកាដាច់ពីគ្នាចំនួន 4 នៅលើកផ្នែកខាងក្រោយផ្ទៃឆ្អឹងលលាក្បាល
ស្រកាក្នុងនឹងពោះរបស់វាមានរាង ក្រពើភ្នំមានដើមកំណើតនៅតាមបណ្ដាប្រទេសក្នុងភូមិភាគអាស៊ីអាគ្នេយ៍រួមមានកម្ពុជាវៀតណាមឡាវនិងកាលីមិនតាន់ក្នុងប្រទេសឥណ្ឌូនេស៊ីប៉ុណ្ណោះប្រវត្តិដើមនៃក្រពើភ្នំគឺរស់នៅក្នុងដែនជំរកធំល្វឹងល្វើយតាមតំបន់ដីសើមក្នុងប្រទេសកម្ពុជាប៉ុន្តែសព្វថ្ងៃនេះនៅមានសេសសល់តិចតួចកំពុងរស់នៅក្នុងព្រៃធម្មជាតិមួយភាគធំរស់នៅតំបន់ដាច់ស្រយាលជួរភ្នំក្រវាញភាគនិរតីហើយមួយភាគតូចនៅរាយប៉ា
ានដូចជាវាលភក់បឹងស្ទឹងនិងទន្លេដែលមានទឹកហូរតិចៗពួកវាចូលចិត្តរស់នៅតាមតំបន់ព្រៃលិចទឹកដែលមានពន្លឺថ្ងៃនិងច្រាំងដីខ្សាច់សម្រាប់សម្ដិលថ្ងៃហើយជម្រៅទឹកយ៉ាងតិច 1.2 ម៉ែត្រពេញមួយឆ្នាំនៅប្រទេសកម្ពុជាក្រពើភ្នំអាចរស់នៅតាមតំបន់ភ្នំដែលមានរយៈកម្ពស់រហូតដល់600ម៉ែត្រធៀបនឹងនីវ៉ូទឹកសមុទ្រក្រពើភ្នំខ្លះប្រើប្រាស់អន្លង់ជ្រៅៗឬធ្វើរួងតាមច្រាំងស្ទឹងឬត្រពាំងដើម្បីលាក់ខ្លួនពីការគំរាមកំហែងឬជួយរក្សាភាពត្រជាក់ពិសេសនៅរដូវប្រាំងក្រពើភ្នំត្រូវបានចាត់ថ្នាក់ជាសត្វទទួលរងគ្រោះយ៉ាងធ្ងន់ធ្ងរបំផុតកំពុងប្រឈមមុខនឹងការដាច់ពូជពីធម្មជាតិក្រពើភ្នំត្រូវបានការពារដោយច្បាប់កម្ពុជាហើយការធ្វើពាណិជ្ជកម្មអន្តរជាតិនៅរាល់ផលិតផលពីក្រពើភ្នំត្រូវបានដាក់កម្រិតយ៉ាងតឹងរ៉ឹងបំផុតចាប់ពីឆ្នាំ2000មកគម្រោងអភិរក្សក្រពើកម្ពុជាបានធ្វើការស្រាវជ្រាវពីវត្តមានក្រពើនៅទូទាំងប្រទេសកម្ពុជាក្រៅពីនេះក៏មានអង្គការផ្សេងៗដូចជាអង្គការអភិរក្សអន្តរជាតិហៅកាត់ថា CI និងអង្គការសមាគមអភិរក្សសត្វព្រៃហៅកាត់ថា WCS អង្គការអភិរក្សអន្តរជាតិបាននឹងកំពុងបង្កើតឡើងនៅកម្មវិធីភាពជាអ្នកគ្រប់គ្រងសហគមន៍របស់ខ្លួននៅតំបន់ព្រៃការពារជួរភ្នំក្រវាញភាគកណ្ដាលរីឯអង្គការសមាគមអភិរក្សសត្វព្រៃវិញបានសហការជាមួយរដ្ឋបាលជលផលដើម្បីល្បាតនៅតាមព្រៃកំពង់សោមនិងសិក្សាពីការផ្លាស់ទីរបស់សត្វក្រពើភ្នំតាមរយៈឧបករណ៍វិទ្យុចាប់សំឡេងនៅបឹងទន្លេសាបថ្មីៗនេះសត្វក្រពើភ្នំឬក្រពើត្រីត្រូវបានចាប់ដោយឈ្មួញខុសច្បាប់ឲ្យឃ្លាតឆ្ងាយពីទីលំនៅធម្មជាតិត្រូវបានក្រុមអភិរក្សសត្វព្រៃដឹកមកពីខេត្តសៀមរាបមកលែងនៅតំបន់អភិរក្សក្នុងបឹងដែលមានហ៊ុំព័ទ្ធដោយរបងជុំវិញស្ថិតនៅដែនជម្រកសត្វព្រៃក្នុងឃុំព្រែកមាសស្រុកសៀមប៉ាំងខេត្តស្ទឹងត្រែងមានចំនួន25ក្បាលក្នុងនោះងាប់អស់3ក្បាលលោកស្រីជាហេងប្រធានមន្ទីរបរិស្ថានខេត្តស្ទឹងត្រែងបានឲ្យដឹងថាក្រពើភ្នំឬក្រពើត្រីស៊ីខ្យងក្តាមកង្កែបជាអាហារវាមិនកាច់សាហាវដូចជាសត្វក្រពើមួយប្រភេទទៀតដែលស៊ីសាច់ជាអាហារនោះទេតែទោះបីជាយ៉ាងនេះក្តីយើងត្រូវតែមានការប្រុងប្រយ័ត្នផងដែរជៀសវាងមានគ្រោះថ្នាក់ជាយថាហេតុណាមួយកើតឡើងជាមួយគ្នានេះក្រុមអភិរក្សបានអញ្ជើញអាជ្ញាធរមូលដ្ឋានប្រជាពលរដ្ឋលោកគ្រូអ្នកគ្រូសិស្សានុសិស្សរួមទាំងព្រះសង្ឃដើម្បីចូលរួមដឹងឮជួយផ្សព្វផ្សាយព័ត៌មានឲ្យប្រជាពលរដ្ឋឲ្យកាន់តែទូលំទូលាយថែមទៀតដើម្បីដឹងថាទីនេះមានសត្វក្រពើភ្នំឬក្រពើត្រីនិងជួយអភិរក្សទាំងអស់គ្នានៅពេលយើងឃើញសត្វទាំងនេះនៅឆ្ងាយពីដែនអភិរក្សសូមកុំសម្លាប់ត្រូវរាយការណ៍មកអាជ្ញាធរឬក្រុមអភិរក្សភ្លាមៗដើម្បីជួយសង្គ្រោះពួកវាឲ្យបានទាន់ពេលវេលាថែមទៀតគូបញ្ជាក់ថាក្នុងរយៈពេលកន្លងមកនេះគម្រោងអភិរក្សក្រពើកម្ពុជាបានលែងក្រពើភ្នំពូជសុទ្ធនៅលើតំបន់មួយចំនួនដើម្បីបង្កើនចំនួនរបាយសត្វក្រពើភ្នំនៅក្នុងធម្មជាតិឡើងវិញបានចំនួន146ក្បាលមានដូចជា1ស្ទឹងខៀវស្រុកមណ្ឌលសេមាខេត្តកោះកុងលែងក្រពើពីភ្នំតាម៉ៅចំនួន27ក្បាល2ឆៃរៀបស្ទឹងកំពង់តាជ័យស្រុកស្រែអំបិលខេត្តកោះកុងបានលែងក្រពើពីភ្នំតាម៉ៅចំនួន49ក្បាល3ស្ទឹងដាច់ឃុំតាតៃលើស្រុកថ្មបាំងខេត្តកោះកុងបានលែងកូនក្រពើព្រៃចំនួន9ក្បាល4អារ៉ែងស្រុកថ្មបាំងខេត្តកោះកុងលែងកូនក្រពើព្រៃចំនួន20ក្បាល5អូសំស្រុកវាវែងខេត្តពោធិ៍សាត់លែងកូនក្រពើព្រៃចំនួន6ក្បាល6ឆៃរៀបស្ទឹងកំពង់តាជ័យស្រុកស្រែអំបិលខេត្តកោះកុងខែកុម្ភៈឆ្នាំ2022ក្រពើភ្នំតាម៉ៅចំនួន25ក្បាល7ឆៃរៀបស្ទឹងកំពង់តាជ័យស្រុកស្រែអំបិលខេត្តកោះកុងថ្ងៃទី14ខែធ្នូឆ្នាំ2022ក្រពើភ្នំតាម៉ៅចំនួន10ក្បាល
ទស្សនវិជ្ជាមួយរយៈពេលចុងក្រោយនេះមានព័ត៌មានតតគ្នាថាមានក្លឹបបាល់ទាត់ខ្លះស្ថិតនៅក្របខណ្ឌទី2និងមានរង្វាន់សម្ដេចតេជោហ៊ុនសែនបានរំសាយចោលបាទតាមអគ្គលេខាធិការសហព័ន្ធបាល់ទាត់កម្ពុជាសហព័ន្ធទើបតែទទួលបានលិខិតរំសាយជាផ្លូវការពីក្លឹបបាល់ទាត់អគិសនីកម្ពុជាមួយប៉ុណ្ណោះកញ្ញាស៊ូលីនឹងធ្វើសេចក្តីរាយការណ៍លម្អិតនៅព័ត៌មាននេះ ស្របពេលវិស័យបាល់ទាត់កំពុងអភិវឌ្ឍយ៉ាងសកម្មនៅក្នុងប្រទេសកម្ពុជាប៉ុន្តែមួយរយៈពេលចុងក្រោយនេះមានព័ត៌មានតតគ្នាថាមានក្លឹបបាល់ទាត់ខ្លះស្ថិតនៅក្របខណ្ឌទី2និងមានរង្វាន់សម្ដេចតេជោហ៊ុនសែនបានរំសាយចោលដែលជាដំណឹងគួរឲ្យសោកស្ដាយជំវិញបញ្ហានេះដំណាងសហព័ន្ធកីឡាបាល់ទាត់កម្ពុជាហៅកាត់ថា FFC បានទទួលស្គាល់ថាពិតជាមានក្លឹបបាល់ទាត់មួយនៅក្នុងប្រទេសកម្ពុជាបានដាក់ពាក្យដើម្បីរំសាយក្លឹបមែន ប៉ុន្តែក្លឹបផ្សេងទៀតដែលមានព័ត៌មានតតគ្នាពីការរំសាយនោះមិនទាន់មានលិខិតស្នាមផ្លូវការឡើយលោកកៅសារ៉េតអគ្គលេខាធិការសហព័ន្ធកីឡាបាល់ទាត់កម្ពុជាបានបញ្ជាក់ដល់សារព័ត៌មានកម្ពុជាថ្មីថារហូតមកដល់ពេលនេះសហព័ន្ធបាល់ទាត់កម្ពុជាទើបតែទទួលបានលិខិតផ្លូវការមួយពីក្លឹបបាល់ទាត់ ឬហៅថាអគិសនីកម្ពុជាគេបានដាក់ពាក្យមកសូមរំសាយហើយក៏បានត្រៀមដាក់ជូនទៅឯកឧត្តមប្រធានដើម្បីពិនិត្យនិងចារជាផ្លូវការត្រឡប់វិញដើម្បីផ្សព្វផ្សាយជាផ្លូវការ តែនៅពេលនេះរងចាំមើលឯកឧត្តមប្រធានមានមតិយោបល់ឬចង់ជួបជាមួយក្លឹបឬយ៉ាងណាបើពុំនោះទេរងចាំស្ថានភាពជាក់ស្ដែងតាមចំណាររបស់មេក្លឹបផ្សេងៗទៀតមិនទាន់មានលិខិតផ្លូវការណាមួយមកដល់សហព័ន្ធទេតែលោកក៏បានលើព័ត៌មានតតគ្នាពីរឿងនឹងដែរ ក្រៅពីក្លឹបបាល់ទាត់អគិសនីកម្ពុជាដែលមានព័ត៌មានពីការរំសាយនិងដាក់ពាក្យជាផ្លូវការដល់សហព័ន្ធកីឡាបាល់ទាត់កម្ពុជាក៏មានព័ត៌មានពីក្លឹបសូទីឡូអង្គរនិងខេត្តកោះកុងដែលស្ថិតនៅក្នុងក្របខណ្ឌលីកទី2ពីការរំសាយក្លឹបដែរប៉ុន្តែខាងសហព័ន្ធបាល់ទាត់កម្ពុជានៅមិនទាន់ទទួលបានលិខិតផ្លូវការឡើយសូមបញ្ជាក់ថាក្លឹបបាល់ទាត់អគិសនីកម្ពុជាដែលប្រើប្រាស់កីឡាករក្នុងស្រុកសុទ្ធបានឈ្នះជើងឯកលីកទី2កា
ក្លឹបបាល់ទាត់ខេត្តកោះកុងក៏ជាសមាជិកក្នុងក្រុមខណ្ឌលីកទី2ដែរក៏មានព័ត៌មានពីការរំសាយដែរចាប់តាំងពីវិបត្តិកូវីដ-19វាលុកពិភពលោកក៏ដូចជាប្រទេសកម្ពុជាមកក្លឹបបាល់ទាត់កម្ពុជាមួយចំនួនជួបការលំបាកយ៉ាងខ្លាំងជុំវិញចំណូលចំណាយស្របពេលដែលអ្នកគាំទ្រក៏កាន់តែខ្សត់ខ្សោយក្នុងការទិញសម្បត្តិចូលទស្សនាផ្ទាល់ ទស្សនិកជនយើងងាកមកចាប់អារម្មណ៍ទៅនឹងស្ថានភាពអាកាសធាតុវិញម្តងដោយចាប់ពីថ្ងៃទី31ខែឧសភាដល់ថ្ងៃទី6ខែមិថុនាឆ្នាំ2023នេះកម្ពុជានឹងទទួលឥទ្ធិពលពីជ្រលងសម្ពាធទាបនិងខ្យល់មូសុងនិរតីក្នុងកម្រិតពីមធ្យមទៅបង្គួរ លក្ខណៈបែបនេះនឹងធ្វើឲ្យតំបន់ទំនាបកណ្ដាលនិងខ្ពង់រាបមានភ្លៀងធ្លាក់ក្នុងកម្រិតពីខ្សោយទៅមធ្យមលាយឡំដោយផ្គររន្ទះនិងខ្យល់កន្ត្រាក់ចំណែកនៅតំបន់មាត់សមុទ្រវិញផ្ទៃសមុទ្រនឹងអាចមានភ្លៀងធ្លាក់ ខ្យល់ផ្គររន្ទះនិងរលកសមុទ្រខ្ពស់ដូច្នេះហើយក្រសួងធនធានទឹកនិងអូតូនីយមបានអំពាវនាវដល់សាធារណជនឲ្យបង្កើនការប្រុងប្រយ័ត្នចំពោះបាតុភូតធម្មជាតិដែលអាចកើតមានជាយថាហេតុ ទស្សនិកជនយងងាកមកកាន់ព្រឹត្តិការណ៍ព័ត៌មានអន្តរជាតិវិញម្តងដោយនៅព្រឹកថ្ងៃទី30ខែឧសភានេះទីក្រុងមូស្គូរងការវាយប្រហារដោយយន្តហោះដ្រូនបំផ្លាញអគារជាច្រើនប៉ុន្តែពុំមានមនុស្សរងរបួសធ្ងន់ធ្ងរនោះទេអភិបាលក្រុងមូស្គូបានបញ្ជាឲ្យជម្លៀសប្រជាពលរដ្ឋចេញពីប្លុកផ្ទះល្វែងចំនួន2ដែលត្រូវបានកំណត់គោលដៅវាយប្រហារ អភិបាលក្រុងមូស្គូលោកស៊ឺហ្គេសូប៊ីយ៉ានីនបាននិយាយថាយន្តហោះដ្រូនបានវាយប្រហាររដ្ឋធានីរុស្ស៊ីកាលពីព្រឹកថ្ងៃអង្គារទី30ខែឧសភាដោយបានបំផ្លាញអគារជាច្រើនស្របពេលជាមួយគ្នានោះលោកស៊ូប៊ីយ៉ានីនបានបញ្ជាឲ្យជម្លៀសប្រជាពលរដ្ឋចេញពីប្លុកផ្ទះល្វែងចំនួន2ដែលត្រូវបានកំណត់គោលដៅដោយដកស្រង់ទិន្នន័យពីសេវាវេជ្ជសាស្ត្រក្រុងលោកអភិបាលបានគូបញ្ជាក់ថាសម្រាប់អ្នកដែលរស់នៅក្នុងអគារដ
bên tham thá cứ miền menu pin nè bắn sna sông chấm núi nơi gần lạnh cát hết bên tai cứ miền nam nè từ bờ bên chun từ mình tiếp nội tề đòi like mình trai chọn khắp quốc cường mình tiết mu Andre Vorobyov bắn sơ sơ nơi telegram thá yun học miền menu bắc chỉ tràn kêu cứ từ bắn bắn tôm lẽ đại propon capi đàn aga khả nạp bộ kế cầm bông hoa hoa chụp từ căn tì cường cụ bên chợ thá cà vi prahani cứ bắn cát láng bên top pi yun học miền menu bắc chấm nôn pi rộ bờ ukraine bắn pon pong vi praha vi miền gầm láng cá bị đam khai nì tì cường mu sco bắn cho prakan tì cường kiều bị bắt pon pong thuộc kết lục putin nâng bắn bật nhà song sợ tụ bơi chi yang na cọ đói tì cường kiều cứ bắn bắt đi sát tụ khó trứ hai prateni thập đại ukraine lục vladimir zelensky bắn đi dây thá yang mình bắn vi praha lục putin rồi cường mu sco lại tức là cái chốn tì bom phát Rusi đọc luôn tranh pi sân thị sân nhà cục cường áo vốt ở bà Europe chỉ mùi NATO sân thị sân nhà này ban cầm nọ chỉ luôn áo vốt chỉ mùi cù project sang kìm trò chè ăn miến đam bay ở rẽ xa tô lý giáp hiệp âm nhạc ở viên phụ kề đặt cả đọc luôn tranh ní trở bàn kề mở khơi thá chỉ cả pon pon ở bà lô Putin đam bay đã sắm pi bẩn thám lơ bẩn đa protein lô hàng lệ រដ្ឋបាលរបស់លោកប្រធាននាយដ្ឋមនីប៊ូទីនបានប្រកាសដកប្រទេសចេញពីសន្ធិសញ្ញាគ្រប់គ្រងអាវុធរបស់អឺរ៉ុប CFE ដែលជាកិច្ចព្រមព្រៀងកម្រិតលើការដាក់ពង្រាយឧបករណ៍យោធាជាមួយអង្គការ NATO សន្ធិសញ្ញារបស់ចុះហត្ថលេខានៅឆ្នាំ1990ដោយអង្គការ បានន័យការពីថ្ងៃច័ន្ទថាសន្ធិសញ្ញានេះបានឈប់ដំណើរការហើយដូច្នេះការសម្រេចចិត្តណាមួយនឹងមិនមានឥទ្ធិពលអ្វីឡើយចំណាត់ការចុងក្រោយនេះត្រូវបានគេមើលឃើញថាជាការពនប៉ងរបស់រដ្ឋាភិបាលលោកពូទីនដើម្បីដាក់សម្ពាធបន្ថែមលើបណ្ដាប្រទេសលោកខាងលិចដែលកំពុងបង្កើនការគ្រប់គ្រងផ្នែកយោធារបស់ពួកគេសម្រាប់អ៊ុយក្រែនស្របពេលជាមួយគ្នានោះរុស្ស៊ីបានប្រកាសការពីខែកុម្ភៈថារដ្ឋាភិបាលទីក្រុងមូស្គូក៏នឹងផ្អាកសន្
Tôi sẽ nói chuyện này dụ rõt môn trái cho bốn và các bản đánh con bộ trọng bộ bạc luôn trên bì đầm này chỉ lệ khạp tòa luôn ở bạc lốt các rõi bất tư hướng ác rơi chụp liền. Nói dụ rõt môn trái kì xí đá từ tôi qua tháng ác cặp kệ rây ra ở bạc con bộ nông bị thi chụp liền nốt cứ mân xong rung tế. Đối chứ này lốt chỉ nẹ từ tôi khó trái từ lớp bánh hà mùi này. នាយករដ្ឋមន្ត្រីជប៉ុនលោកគីស៊ីដាហ្វូមីអូបានប្រកាសថាកូនប្រុសច្បងឈ្មោះឈុតថារ៉ូដែលមានតួនាទីជាលេខាផ្ទាល់របស់លោកនឹងត្រូវដកដំណែងបន្ទាប់ពីផ្ទុះរឿងអាស្រូវរៀបចំពិធីជប់លៀងនៅឯវិមានផ្លូវការរបស់នាយករដ្ឋមន្ត្រីកាលពីឆ្នាំមុន លោកគីស៊ីដាប្រាប់អ្នកសារព័ត៌មានកាលពីថ្ងៃច័ន្ទទី23ខែឧសភាថាលោកគីស៊ីដាឈុតថារ៉ូនឹងលាលែងពីតំណែងនៅថ្ងៃទី1ខែមិថុនាគាត់នឹងត្រូវជំនួសដោយលោកយ៉ាម៉ាម៉ូតូថាកាយូស៊ីដែលធ្លាប់កាន់តំណែងនេះម្ដងហើយទស្សនាវដ្តីប្រចាំសប្តាហ៍មួយបានចុះផ្សាយកាលពីសប្តាហ៍មុនថាលោកឈុតថារ៉ូបានរៀបចំពិធីជប់លៀងឆ្លងឆ្នាំជាមួយសាច់ញាតិកាលពីខែធ្នូកន្លងទៅអ្នកចូលរួមបាននាំគ្នាថតរូបនៅក្នុងប
ដែលមានសន្និសីទសារព័ត៌មានបែបលេងសើចនៅទីនោះផងដែរភពពន់នៅរឿងនេះលោកឃីស៊ីដាបានបញ្យល់ថាអាកប្បកិរិយារបស់កូនប្រុសគាត់នៅឯវិមានផ្លូវការនោះគឺមិនសមរម្យទេលោកនិយាយថាលោកយល់ចិត្តទុកដាក់លើករណីនេះព្រោះលោកជាអ្នកទទួលខុសត្រូវក្នុងការតែងតាំងកូនប្រុសឲ្យចូលកាន់តំណែងនេះគួរបញ្ជាក់ថាលោកហ្វូមីយ៉ូឃីស៊ីដាបានឡើងកាន់តំណែងជានាយករដ្ឋមន្ត្រីជប៉ុននិងជាប្រធានគណៈបកប្រជាធិបតេយ្យសេរីចាប់តាំងពីឆ
ទស្សនវិជ្ជាងាកមកកាន់ព័ត៌មានចុងក្រោយនៅក្នុងកម្មវិធីរបស់យើងដោយកាសែតវ៉ាស៊ីនតោនពោបានរាយការណ៍ថាប្រទេសចិនបានផលិតវ៉ាក់សាំងថ្មីជាច្រើនប្រភេទខណៈវីរុសបំលែងខ្លួនប្រភេទថ្មី XBB កំពុងវាលុកភាពស្វាមនៅក្នុងសហគមន៍អ្នកជំនាញថានៅក្នុងប្រទេសចិនករណីឆ្លងកូវីដ-19ប្រចាំសប្តាហ៍អាចកើនឡើងដល់65លាននាក់នៅក្នុងចុងខែមិថុនានេះ រលកថ្មីនៃករណីឆ្លងជំងឺកូវីដ-19នៅប្រទេសចិននឹងឈានដល់កម្រិតខ្ពស់បំផុតក្នុងខែមិថុនាខណៈមនុស្សរហូតដល់65លាននាក់នឹងឆ្លងមេរោគរៀងរាល់សប្តាហ៍នេះបើយោងតាមការព្រមានពីអ្នកជំនាញសុខភាពក្នុងស្រុក កាសែតវ៉ាស៊ីនតោនផូស្តរាយការណ៍ថាអាជ្ញាធរចិនកំពុងបង្កើនការចាក់វ៉ាក់សាំងក្នុងចំណោមប្រជាជន1.4លាននាក់របស់ខ្លួនខណៈវីរុសបំលែងខ្លួនប្រភេទថ្មី XBB កំពុងវាលុកភាពស្វាមសហគមន៍ដែលបង្កើតឡើងចាប់តាំងពីប្រទេសចិនបោះបង់គោលនយោបាយសូនកូវីដដ៏តឹងរ៉ឹងរបស់ខ្លួនកាលពីឆ្នាំមុនអ្នកជំនាញខាងរោគរាតត្បាតលោកចុងណានសានកាលពីសប្តាហ៍មុនបានប្រាប់សន្និសីទមួយក្នុងទីក្រុងខ្វាងចៅថាវ៉ាក់សាំងថ្មីចំនួន2ប្រភេទសម្រាប់វីរុស COVID បំលែងខ្លួនអូមីក្រុងប្រភេទ XBB ត្រូវបានអនុម័តដោយអាជ្ញាធរសុខាភិបាលខណៈវ៉ាក់សាំងថ្មី2-3ទៅ4ផ្សេងទៀតក៏ត្រូវបានគេរំពឹងថានឹងទទួលបានភ្លើងខៀវក្នុងពេលឆាប់ៗនេះផងដែរលោកចុងក៏បានព្យាករណ៍ផងដែរថាករណីឆ្លងមេរោគប្រចាំសប្តាហ៍អាចកើនឡើងដល់60លាននាក់នៅចុងខែមិថុនាពោលគឺលើសពីការប៉ាន់ស្មានដែលថាមានត្រឹម40លាននាក់ គូបញ្ជាក់ថាការផ្ទុះឡើងថ្មីនេះអាចជារលកនៃជំងឺកូវីដទ្រង់ទ្រាយធំបំផុតមិនធ្លាប់មានសោះចាប់តាំងពីគោលនយោបាយសូនកូវីដត្រូវបានលុបចោលកាលពីចុងឆ្នាំមុនប៉ុន្តែមន្ត្រីចិនទទូចថារលកបច្ចុប្បន្នមិនសូវមានសភាពធ្ងន់ធ្ងរទេស្របពេលជាមួយគ្នានោះរដ្ឋាភិបាលកំពុងផ្តោតការយកចិត្តទុកដាក់លើយុទ្ធនាការចាក់វ៉ាក់សាំងដើម្បីធានាថាប្រជាជនភាគច្រើននឹងមិនប្រឈមការស្លាប់ឬឈឺកូវីដធ្ងន់ធ្ងរនោះទេជាពិសេសគ
ដែលមានតម្លៃដើម្បីតាមដានទស្សនានៅក្នុងកម្មវិធីកម្ពុជាថ្មីរាធានតាំងពីដើមរហូតដល់ចប់នេះខ្ញុំក៏សូមខន្តីភ័យទោសសម្រាប់ការថតទីបាយមានន័យកំហុសឆ្គងត្រង់ប្រកាសណាមួយនោះក៏សូមអធិស្ឋានិងសូមគោរពជូនពរឲ្យប្រិមិត្តបងយើងជួបតែសំណាងល្អនិងសុខភាពល្អផងដែរខណៈពេលនេះវត្តមាននាងខ្ញុំម៉ាលីរួមជាមួយនឹងសហការីសូមអរគុណសូមគោរពលា